បាទ ទូរទស្សនិកជន យើងមកមើលសកម្មភាពបម្រើការងាររបស់មន្ត្រីរាជការក្រសួងនៅតាមស្ថាប័ននានានៅវិញយើងឃើញថាគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងអំឡុងនៃពិធីចូលឆ្នាំនេះគឺអត់បានឈប់សម្រាកនោះទេនៅតែបន្តការងារជាធម្មតាដើម្បីបម្រើសេវាកម្មជូនដល់បងប្អូនប្រជាពលរដ្ឋស្របពេលដែលរាជរដ្ឋាភិបាលបានអំពាវនាវទប់ស្កាត់កុំឲ្យមានការឆ្លងរាតត្បាតនៃជំងឺ COVID-19 នៅក្នុងអំឡុងនៃឱកាសចូលឆ្នាំប្រពៃណីជាតិគណៈមេធាវីនៃកម្ពុជាបានបន្តភារកិច្ចរបស់ខ្លួនដើម្បីចូលរួមអនុវត្តឲ្យស្របតាមអនុសាសន៍របស់រាជរដ្ឋាភិបាលនៅថ្ងៃ13មេសាម្សិលមិញជាថ្ងៃទី1នៃពិធីចូលឆ្នាំតាមបណ្ដាស្ថាប័នជាតិនិងឯកជនជាច្រើននៅតែបន្តបើកដំណើរការជាធម្មតានៅក្នុងទិសដៅចូលរួមទប់ស្កាត់ការរាតត្បាតនៃវីរុស COVID-19បាទតាមលោកស្រីលឹមច័ន្ទលីដាប្រធាននាយកដ្ឋានរដ្ឋបាលនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាបានប្រាប់ BTV ឲ្យដឹងនៅរសៀលម្សិលមិញនេះថាដើម្បីអនុវត្តឲ្យស្របតាមការណែនាំរបស់រាជរដ្ឋាភិបាលគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាគឺនៅតែបន្តភារកិច្ចរបស់ខ្លួនជាធម្មតាបើទោះបីជាការពឹងពាក់សេវាមេធាវីមិនមានច្រើនក្តីលោកស្រីបានគូបញ្ជាក់ថាគណៈមេធាវីក៏សាទរចំពោះការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលដោយការលើកពេលឈប់សម្រាកក្នុងថ្ងៃចូលឆ្នាំខ្មែរជាពិសេសគឺការបន្តការងារធម្មតាក៏ដូចជាចូលរួមចំណែកដើម្បីទប់ស្កាត់ការឆ្លងនៃវីរុស COVID-19តាមអនុសាសន៍របស់សម្ដេចតេជោដែលគាត់ឲ្យបុគ្គលិកក្នុងស្ថាប័នទាំងស្ថាប័នរដ្ឋទាំងស្ថាប័នឯកជនដូចជាគណៈមេធាវីនឹងធ្វើការនឹងគឺជាវិធីមួយដែលល្អក្នុងការទប់ស្កាត់បង្ការនៅជំងឺ COVID ដែរដោយសារថាបុគ្គលិកទាំងអស់គឺមិនបានទៅស្រុកកំណើតជុំគ្នាអីទេគឺមកធ្វើការហើយយកតាមអនុសាសន៍គឺមានការពាក់ម៉ាស់ដោយយើងឃើញទាំងអស់គ្នាហ្នឹងមានពាក់ម៉ាស់លាអកលអីចឹងទៅវិធីមួយនេះគឺបង្ការឆ្លងមេរោគ COVID បានច្រើនចាស់ក្នុងឱកាសចូលឆ្នាំខ្មែរនេះនាងខ្ញុំក៏សូមជូនពរទៅដល់ប្រជាពលរដ្ឋទាំងអស់ជាពិសេសសហភាតាដែលជាសមាជិកគណៈមេធាវីសូមឲ្យគាត់បានជៀសផុតពីជំងឺ COVID ទាំងអស់គ្នាហើយនឹងព្យាយាមបង្ការទៅតាមអនុសាសន៍របស់រាជរដ្ឋាភិបាលឬក៏ដូចជាក្រសួងសុខាភិបាលចា៎បាទនៅក្នុងនោះដែរលោកស្រីលឹមច័ន្ទលីដាក៏បញ្ជាក់ដែរថាបើទោះបីជាការបន្តការងារក្នុងកាលៈទេសៈដ៏ប្រឈមនៃជំងឺដ៏កាចសាហាវនៃវីរុស COVID-19 ក្តីក៏ប៉ុន្តែសមាជិកនៃគណៈមេធាវីទាំងអស់នៅតែបន្តផ្តល់នូវសេវាដែលចាំបាច់ជូនដល់សាធារណជនដោយសពដងក្នុងគណៈស្ថាប័នមួយនេះបានចូលរួមធ្វើវិធានការបង្ការការពារនិងអនាម័យខ្ពស់ដើម្បីបញ្ជៀសការឆ្លងរាតត្បាតនៃវីរុស COVID-19 ផងដែរលោកស្រីក៏បានបន្តអំពាវនាវដល់សប្បុរសជននិងសមាជិករបស់ខ្លួនឲ្យបន្តចូលរួមជាថវិកាតាមរយៈគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីរួមចំណែកប្រយុទ្ធប្រឆាំងនឹងវីរុស COVID-19 ខណៈពេលបច្ចុប្បន្នថវិកាដែលគណៈមេធាវីទទួលបានពីសប្បុរសជននានាមានចំនួនជាង$20,000សហរដ្ឋអាមេរិក។